NASA bắn bằng hoa crop ở rốt kết phốp ra chân thầm mây. Cùng rốn ưu xuyên bằng cổ bác xâm hồn chắp chắp nỉ, một tiệm sát chọc bắn. Nâng miền xuân chắp bà thông tư lý, miền nơi bồ rầy mừng cột thầm bính cùng rốn ưu xuyên bằng cổ. ប្រកាសប្រចាំថ្មីរបស់ទីភ្នាក់ងារអវកាសអាមេរិកNASAបានបាញ់បង្ហោះចេញពីរ៉ុតផ្លរីដាប្រព័ន្ធបង្ហោះយានអវកាសកំពុងដឹកយានអវកាសអូរីអនគ្មានមនុស្សបើកហោះចេញពីមជ្ឈមណ្ឌលអវកាសខេណេឌីប្រសិនបើអ្វីៗដំណើរការល្អយានអវកាសអូរីអននឹងបំបែកចេញពីប្រព័ន្ធបង្ហោះយានអវកាសហើយធ្វើការហោះហើរសាកល្បងដែលនឹងមានរយៈពេលប្រហែល 25 ថ្ងៃក្នុងអំឡុងពេលនោះវានឹងធ្វើកន្លងជុំវិញព្រះច័ន្ទបន្ទាប់មកត្រឡប់ទៅផែនដីវិញប្រព័ន្ធបង្ហោះយានអវកាសត្រូវបានបង្កើតឡើងថ្មីសម្រាប់កម្មវិធី ការចាប់ផ្ដើមនៃប្រព័ន្ធបង្ហោះយានអវកាសត្រូវបានគ្រោងទុកដំបូងសម្រាប់ខែសីហាប៉ុន្តែត្រូវបានពន្យាពេលម្ដងហើយម្ដងទៀតដោយសារតែមានបញ្ហាជាមួយក្របរ៉ុកែតនិងលក្ខខណ្ឌអាកាសធាតុគម្រោងឧឈានមង្គលបាក់សម្ពោធឆាប់ឆាប់នេះមុតទេស្អាតជាប់បឹងនិងមានសួនច្បារធំទូលាយមាននៅបូរីមង្គលភ្នំពេញគម្រោងឧឈានមង្គល